ក្រសួងសាធារណការនឹងដឹកជញ្ជូននាពេលថ្មីៗនេះបានឲ្យដឹងថាក្រមហ៊ុនសាជីវកម្មស្ពាននឹងថ្ណោះចិននឹងចាប់ផ្ដើមដំណើរការសិក្សាលើផ្លូវលបើលឿនរិទ្ធិនីភ្នំពេញខេត្តសៀមរាបនាពេលឆាប់ៗនេះក្រសួងសាធារណការបានស្នើអភិបាលរិទ្ធិនីខេត្តជួយអន្តរាគមន៍និងសរុបសម្រួលដល់ដំណើរការសិក្សាគម្រោងផ្លូវលបើលឿនពីភ្នំពេញសៀមរាបឲ្យបានរលូននេះបើយោងតាមលិខិតស្នើសុំរបស់រដ្ឋមន្ត្រីសាធារណការតាមការអភិបាលរិទ្ធិនីខេត្តទាំង5រួមមានអភិបាលរិទ្ធិនីភ្នំពេញ អភិបាលខេត្តគណ្ដាលខេត្តកំពង់ចាមខេត្តកំពង់ធំនិងអភិបាលខេត្តសិមរៀមក្រសួងសាធារណការគូបញ្ចាក់ថាស្នាសំអេដមអភិបាលខេត្តមេតាជួយអន្តរាគមសម្រប់សម្រួលដល់អង្គភាពពាណិជ្ជកម្មនិងអាជ្ញាធរមូលដ្ឋានក្នុងដែនសមត្ថកិច្ចដើម្បីជួយរួមសហការជាមួយក្រុមហ៊ុនសហជីវកម្មស្ពាននិងថ្នោចិនដំណើរការសិក្សាលើគម្រោងផ្លូវលបื้นលឿនរ ictri ភ្នំពេញខេត្តសិមរៀមឲ្យបានរលូនដំណើរការសិក្សានឹងចាប់ផ្ដើមនាពេលឆាប់ៗខាងមុខនេះ គម្រោងសិក្សាផ្លូវលបឿនលឿនភ្នំពេញសៀមរាមអាចនឹងឈានទៅចោទហត្ថលេខាលើកិច្ចព្រមព្រៀងគ្រប់ខណ្ឌការងារនៅខែកញ្ញាឆ្នាំ2023នេះខណៈដែលក្រសួងជំរុញដល់ក្រុមហ៊ុនដែលកំពុងតែសិក្សាគម្រោងនេះនេះបើតាមសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2022និងលើកទឹកដល់ការងារឆ្នាំ2023របស់ក្រសួងនៅប្រកាសថ្ងៃទី15ខែកុម្ភៈឆ្នាំ2023ក្រៅពីផ្លូវលបឿនលឿនភ្នំពេញខេតសៀមរាមក្រសួងសាធារណការក៏បានអនុញ្ញាតឲ្យក្រុមហ៊ុនសិក្សាលើគម្រោងអភិវឌ្ឍ ផ្លូវលបលឿនពីភ្នំពេញទៅប៉ៃប៉ែនជាប់ព្រំដែនប្រទេសថៃដែលជាគម្រោងទី4ផងដែរដូចឡែកគម្រោងផ្លូវលបលឿនភ្នំពេញបាវិតវិញជាខ្សែផ្លូវថ្មីទាំងស្រុងដែលមានប្រវែងសរុបប្រហែល135គីឡូម៉ែត្រគ្រោងបការដ្ឋានស نگ សង់នៅខែមិថុនាឆ្នាំ2023នេះໄດ້ត្រូវចំណាយថវិកាសាងសង់ប្រមាណ1638លានដុល្លារគួររំលឹកថាផ្លូវលបលឿនដំបងកែដែលកម្ពុជាកំពុងប្រឹងប្រែងស ắp ថ្ងៃនេះគឺជាផ្លូវលបលឿនភ្នំពេញព្រះសិហនុជាផ្លូវខ្សែ រថយន្តស្រង់ដែលមានប្រវែងសរុបប្រហែល190ក្បៀស633គីឡូម៉ែត្រមានតម្លៃជាង2000ដុល្លារអមេរិកផ្លូវល្បឿនលឿននេះត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022ក្រោយក្រមហ៊ុនចិន COBC បានសង្សងឫជាស្ថាបព។តាមប្រតិវិបាលកម្ពុជាការវិនិយោគលើគម្រោងផ្លូវលបឿននេះត្រូវអនុវត្តទៅតាមតម្រងសង្សងប្រតិបត្តិការផ្ទៃគោលបំនិងនៃគម្រោងសង្សងផ្លូវលបឿននៅកម្ពុជាគឺដើម្បីសមហរណកម្មក្នុងតំបន់ទាំងក្នុងអាស៊ាននិងមហាអនុតំបន់ទន្លេមេគង្គក៏ដូចជាពិភពលោកទាំងមូលជួយទៅជពបណ្ដាញដឹកជញ្ជូនក្នុងតំបន់ពីប្រទេសមួយទៅប្រទេសមួយទៀតដើម្បីលើកកម្ពស់សមត្ថភាពដឹកជញ្ជូនកម្ពុជាឲ្យសមស្របទៅតាមការអភិវឌ្ឍបែប សកលភាវូបនីយកម្ម